ដែលអ្វីប្រកាសប្រជាទេចំពោះប្រទេសកម្ពុជាក្រៅពីការរក្សាទុកទឹកដីខ្មែរឲ្យស្ថិតនៅក្នុងសហភាពឥណ្ឌូចិនរបស់គេចំពោះបារាំងអ្វីដែលសំខាន់នៅប្រទេសកម្ពុជានៅពេលនោះគឺទន្លេមេគង្គសម្បត្តិធម្មជាតិនានាដូចជាព្រៃឈើដីដំណាំជាដើម បេសកជនពិសេសរបស់បារាំងឌូដាដឺហ្កាហ្គ្រេនិងហ្វ្រង់ស៊ីហ្កាញេមានភារកិច្ចត្រឹមប្រើប្រាស់ទន្លេមេគង្គដើម្បីឆ្លងកាត់ទៅប្រទេសចិនប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ1808លោកគេដឹងថាទន្លេមេគង្គពុំមែនជាផ្លូវទឹកដែលអាចប្រើប្រាស់សម្រាប់ដឹកជញ្ជូនទំនិញឆ្ពោះទៅភូមិភាគខាងជើងបានបារាំងក៏សម្រេចចិត្តក្តាប់ជ្រោយឥណ្ឌូចិនទាំងមូលឲ្យបានណែនតែម្ដងគាត់ជួនពេលនោះ នៅប្រទេសបារាំងរដ្ឋាភិបាលលោកជីកហ្វេរីបានកំណត់វិធានការជាច្រើនដើម្បីធ្វើការកែទម្រង់ផ្នែករដ្ឋបាលនៅកម្ពុជាព្រោះថានៅពេលនោះមានរបាយការណ៍ជាច្រើនដែលផ្ដល់ព័ត៌មានមួយបង្កាច់អត្តនោម័តអំពីសភាពការនៅក្នុងរាជាណាចក្រខ្មែរជនជាតិបារាំងដែលជាអ្នកសរសេររបាយការណ៍ទាំងនោះពុំយល់អំពីវប្បធម៌និងអារ្យធម៌ខ្មែរទេគឺគេវាយតម្លៃទៅតាមបញ្ញត្តិរបស់មេត្រូពលពូគឺរបៀបរបស់បារាំងតែម្ដង ដើម្បីអនុវត្តបទបញ្ជារបស់រដ្ឋាភិបាលយូហ្វេរីនៅថ្ងៃទី17មីនាឆ្នាំ1884លោកឆាកទុំសុនជាទីសាភិបាលបារាំងនៅកូសាំងស៊ីនដែលជាមនុស្សកម្រើបួនជ្រុងបានធ្វើដំណើរតាមកំពៅសម្បាំងឆ្ពោះទៅទីក្រុងភ្នំពេញឆាកទុំសុនបានចូលទៅក្នុងព្រះបរមរាជវាំងបញ្ជាឲ្យគេដាស់ ព្រះមហាក្សត្រខ្មែរទាំងកណ្ដាលរាត្រីដើម្បីឲ្យព្រះអង្គចុះហត្ថលេខាប្រគល់អំណាចទាំងអស់ទៅឲ្យរេស៊ីដង់ស៊ីពេរីយើនេះជាព្រឹត្តិការណ៍មួយដ៏ខ្មៅងងឹតដែលបានដិតជាប់ជានិច្ចនៅក្នុងប្រវត្តិសាស្ត្រខ្មែរ5ខែក្រោយព្រឹត្តិការណ៍នេះគឺនៅខែវិច្ឆិកាឆ្នាំដដែលចលនាបះបោមួយក៏បានផ្ទុះឡើងក្នុងទូទាំងប្រទេសឆាកទុំសុន មុនពេលដែលព្រឹត្តិការណ៍នេះកើតឡើងមានជំនឿទាំងងឹតងងខាខ្មែរជាមនុស្សស្លូតបូតណាស់គឺមិនអាចតដៃវិញបានទេប៉ុន្តែទុំសុនភិកិតថាគឺមនុស្សស្លូតនេះហើយដែលបង្កប់នៅក្នុងខ្លួនគេម្នាក់ម្នាក់នៅថាមពុះដ៏ខ្លាំងក្លាបំផុតដែលគេយកមកប្រើតែនៅពេលចាំបាច់បំផុត មហាកុបកម្មនាឆ្នាំ1886-1886ជាភស្តុតាងមួយដែលគេពុំអាចប្រកែកបាននៅពេលនោះបារាំងស្ទើរតែរកកងចាញ់ជួនជាតិបារាំងនៅកម្ពុជាដែលបានបាត់បង់ជីវិតនៅពេលនោះមានចំនួនជាច្រើនពាន់នាក់គ្រាន់តែអ្នកដែលត្រូវស្លាប់ដោយកងទ័ពមូសដែលចម្លងជំងឺគ្រុនចាញ់ក៏មានចំនួនយ៉ាងសន្ធឹកសន្ធាប់ដែរ ប៉ុន្តែនៅក្នុងការប្រយុទ្ធដ៏ស្វិតស្វាញនេះខាងអ្នកតស៊ូខ្មែរក៏បាត់បង់ជីវិតច្រើនណាស់ដែរគឺបើតាមឯកសាររបស់លោកអាដេម៉ាលឺក្លែរមានចំនួនដល់ទៅ10000នាក់នៅទីបំផុតបារាំងក៏បានយល់យ៉ាងច្បាស់ថាដើម្បីបញ្ចប់ការបះបោនេះគឺត្រូវតែប្ដូរយុទ្ធវិធីរបស់គេព្រោះបារាំងបានដឹងយ៉ាងច្បាស់ថាអ្នកដឹកនាំមហាកុបកម្មនេះគឺព្រះមហាក្សត្រនិងនាម៉ឺនខ្មែរតែម្ដង នៅខែមករាឆ្នាំ1887រដ្ឋាភិបាលបារាំងបានសន្យានឹងព្រះបាទនរោត្តមថានឹងកែអត្ថបទអនុសញ្ញាឆ្នាំ1884សម្រាប់ទៅតាមខ្មែរវិញនៅក្នុងករណីដែលព្រះមហាក្សត្របញ្ឈប់មហាកុបកម្មនេះបានជាស្ថាពរព្រះរាជាក៏យល់ព្រមក្នុងរយៈពេល 2-3 សប្តាហ៍ប៉ុណ្ណោះ ពួកកុបកបាននាំគ្នាចុះចូលស្ដេចនរោត្តមសឹងតែទាំងអស់ព្រះមហាក្សត្រខ្មែររក្សាអំណាចបានវិញដោយពីពេលមុនប៉ុន្តែចាប់តាំងពីឆ្នាំ1887ទៅបារាំងបានបញ្ចុះបញ្ចូលឲ្យលោកនរោត្តមធ្វើកំណែទម្រង់ដដែលព្រះបាទនរោត្តមក៏មិនយល់ទាស់អ្វីដែរដរាបណាព្រះអង្គស្ថិតនៅជាអ្នកសម្រេចរយកិច្ចការផ្សេងៗរបស់ប្រទេសព្រះមហាក្សត្រខ្មែរនៅពេលនោះ បានប្រគល់សិទ្ធិទៅឲ្យអ្នកតំណាងអាណាព្យាបាលបារាំងដឹកនាំគណៈរដ្ឋមន្ត្រីដើម្បីធ្វើការកែទម្រង់ប៉ុន្តែបារាំងត្រូវប្រគល់ប្រាក់ចំនួន 40,000 ព្យាស្គឺស្មើនឹង1,700,000 ហ្វ្រង់នៅពេលនោះទុកឲ្យព្រះអង្គចាត់ចែងធ្វើទំនើបកម្មដោយផ្ទាល់ព្រះអង្គប៉ុន្តែទោះជាយ៉ាងនេះក៏ដោយក៏បារាំងនៅតែជាអ្នកកាន់អំណាចពិតប្រាកដនៅស្រុកខ្មែរដដែល
ការធ្វើទំនើបកម្មជាកិច្ចការមួយដ៏ពិបាកដោយហេតុថាមិនត្រឹមតែហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចប៉ុណ្ណោះទេដែលគេត្រូវកសាងច្បាប់ចាត់តាំងផ្នែករដ្ឋបាលក៏ត្រូវកែប្រែជាកម្រិតដែរគឺនៅពេលនោះហើយដែលទំនាស់រវាងវប្បធម៌ពីរគឺវប្បធម៌បារាំងនិងវប្បធម៌ខ្មែរបានស្ដែងចេញឡើងជាពិសេសនៅក្នុងការគ្រប់គ្រងសេដ្ឋកិច្ចនិងហេរញ្ញវត្ថុដែលនាំមកនូវការច្របូកច្របល់មួយយ៉ាងធំ សម្រាប់ជំរួយទៅសេដ្ឋកិច្ចនៅប្រទេសកម្ពុជានៅពេលនោះទៅមុខក៏ពំរួយថយក្រោយក៏ពំរួយអ្នកដែលបានទទួលផលល្អគឺមានតែបារាំងនិងជនជាតិចិនប៉ុណ្ណោះឈ្មោះចិនរកស៊ីកេងប្រវាញ់ប្រជាកសិករខ្មែរដោយឥតអាសូរនៅឆ្នាំ1897លោកពូឌូមែបានត្រូវតែងតាំងជាអគ្គទេសាភិបាល អ្នកតំណាងបារាំងនេះយល់ឃើញថាគេគួរតែបដូរនយោបាយបារាំងនៅកម្ពុជាគឺយកអំណាចទាំងអស់ពីព្រះមហាក្សត្រខ្មែរឲ្យបានមកវិញម្ដងទៀតនៅថ្ងៃ11កក្កដាឆ្នាំ1896លោកទេសាភិបាលឌូមែបានធ្វើការគៀបសង្កត់ឲ្យលោកនរោត្តមទទួលយកនូវអនុសញ្ញាមួយដែលមានលក្ខណៈដូចជារដ្ឋធម្មនុញ្ញមួយអញ្ចឹងដែរ តាមរយៈអនុសញ្ញានោះអំណាចរបស់ស្ដេចខ្មែរត្រូវប្រគល់សារជាថ្មីទៀតទៅឲ្យបារាំងនៅពេលនោះព្រះបាទនរោត្តមមានវ័យចាស់ណាស់ទៅហើយនៅឆ្នាំ1906ព្រះអង្គចង់ទុករាជសម្បត្តិទៅឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមយុគន្ធរប៉ុន្តែនេះជាការមួយដ៏ពិបាកដោយខ្វះពេលខ្ញុំសូមស្ទះត្រឹមនេះសិនចុះហើយនៅសប្ដាហ៍ក្រោយខ្ញុំនឹងនិយាយអំពីបញ្ហានេះក្រោមចំណងជើងថាព្រះអង្គម្ចាស់យុគន្ធរ